បាទបងប្អូនហូបឆ្អិនហើយតាជើញឆ្ងាញ់ជាមួយខ្ញុំញ៉ាំបាយជាមួយគ្នាមកហើយអឺហូបនេះហ្នឹងមាន3មុខហ្នឹងឯង Yes. អូយកូនយាមហាងកូនយាមហាងចេះមិនកូនអូយទឹកភ្នែកលីងដងចឹងកូននៅយាមហាងទៅយាមនៅមុខហាងហ្មងណា គោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា Welcome to my video channel YouTube របស់ខ្ញុំថ្មីបងប្អូនដែលមានឈ្មោះថាសុធានីខ្មែរ Food បងប្អូនជួយគ្រប់គ្រងនាងខ្ញុំផងណាសូមស្វាគមន៍មកកាន់ channel YouTube ថ្មីរបស់ខ្ញុំខ្ញុំទើបតែបង្កើតបានបងប្អូន ចាថ្ងៃនេះដែរខ្ញុំមានមុខម្ហូប3មុខសម្រាប់ចែកជូនបងប្អូនទស្សនា សម្រាប់វីដេអូធ្វើម្ហូបខ្ញុំលើកទី1នេះបងប្អូនខ្ញុំចង់ចែករំលែកពីសកម្មភាពការរស់នៅរបស់ខ្ញុំជាប្រចាំថ្ងៃតាំងពីធ្វើម្ហូបចានទី1រហូតដល់ខ្ញុំធ្វើហើយរួចរាល់ហើយពីសកម្មភាពខ្ញុំធ្វើអ្វីខ្លះអីបងប្អូនចាំតាមដានទស្សនាដូចតទៅចា តែសាច់មាន់នេះវានៅកកអញ្ចឹងខ្ញុំយកចេញមកក្រៅបានប្រហែលជា2 3ម៉ោងបងប្អូនហើយឥឡូវហ្នឹងវានៅកកខ្លះខ្លះដែរវាមិនទាន់ទន់ទាំងអស់ទេតែយើងអាចធ្វើញ៉ាំបានអញ្ចឹងណាបងប្អូន សាច់មាន់ដែលខ្ញុំលាងហើយខ្ញុំទុកម្លែកឲ្យវាស្រស់ទឹកហ៎បងប្អូនបន្ទាប់មកខ្ញុំមករកគ្រឿងក្រៅដើម្បីដាក់ឆាសាច់មាន់ហើយនឹងស្លបងប្អូន ហើយវីដេអូខ្ញុំនេះលើកទី1ដែលខ្ញុំបានបង្ហាញបងប្អូនបើសិនជាមានកន្លែងទាត់ខុសខ្វះខាតអីសូមអធ្យាស្រ័យផងណាបងប្អូនណាហើយឥ ឥឡូ ឡូវ វម្ទេសហើយនឹងស្លឹកក្រូចសើចយកចេញមកដើម្បីយើងឆាម្ហូបហ៎បងប្អូនឆាសាច់មាន់ណាហើយខ្ញុំចាប់ផ្ដើមបេះតកូនព្រោះអីសម្លខ្ញុំថ្ងៃនេះមាន3មុខគឺមានឆាតកូនប្រេងខ្យងឆាសាច់មាន់ហើយនឹងតង់យ៉ាំសាច់មាន់ដែរគ្រឿងឆាខ្ញុំអត់សូវសំខាន់ទេបងប្អូនខ្ញុំមានអីដាក់នឹងអញ្ចឹងណា មាននៅក្នុងទូទឹកកកអីខ្ញុំដាក់នឹងបងប្អូនដូចជាស្លឹកក្រូចសើចហើយនិងម្ទេសជីវិតប្រចាំថ្ងៃរបស់ខ្ញុំអត់មានអីទេបងប្អូនមានតែដដែលដែលចឹងឯងធ្វើម្ហូបហើយទៅមើលនៅហាងទៅមើលនៅហាងហើយមកមើលនៅចង្ក្រានបាយតែប៉ុណ្្នឹងបងប្អូនហើយឥឡូវហ្នឹងខ្ញុំយកគ្រឿងក្រៅចេញហើយហើយយកតកូនយកមកដែរដើម្បីយើងឆា សាច់ឆាមួយមុខនេះខ្ញុំអត់បានដាក់បន្លែទេបងប្អូនព្រោះអី ត្រូវចែករំលែកសាច់ហើយនឹងទឹកដើម្បីដាក់ឲ្យកូនឆ្កែស៊ីផងដែរ ចឹងទៅកុំឲ្យខាតពេលខ្ញុំឆាតែម្ដងឲ្យរួចជាស្រេចតែម្ដងមនុស្សបានញ៉ាំហើយបានកូនឆ្កែទៀត ឥឡូវហ្នឹងយើងចាប់ផ្ដើមបេះតកូនបងប្អូនហើយតកូននេះខ្ចីល្អបងប្អូនខ្ញុំទិញយកមកដាក់ក្នុងទូទឹកកករៀងយូរថ្ងៃដែរហើយនៅតែស្រស់ល្អទៀតណាចឹងទៅបងប្អូនលាងឲ្យបានច្រើនទឹកដើម្បីវាអស់ជាតិដីហើយនឹងអាស្លឹកឈើស្លឹកចាស់ចាស់ផងដែរណាបងប្អូនបន្ទាប់ពីយើងលាងតកូនបានស្អាតល្អហើយយើងត្រាំវាទុកមកឡែកសិនទៅឥឡូវហ្នឹងយើងមកលាយគ្រឿងរបស់យើងមានម្ទេសហើយនឹងស្លឹកក្រូចសើចនិយាយទៅក្នុងទូទឹកកកខ្ញុំមានអីខ្ញុំដាក់នឹងអញ្ចឹងណាបងប្អូនហើយនឹងកុំភ្លេចខ្ទឹម ព្រោះអីខ្ទឹមអត់ខ្វះអត់បានទេអានឹងឈ្ងុយខ្លាំងណាស់ហ្នឹងហើយ។